ไซส์สมไปพิจารณาคนเยียไปสารณาจะไปบ่มเป็นปรัชนาสนญาณนั้นก็ได้ท่าลมลานในคันฟิเดนบ่มเป็นซีเนเรโยสำหรับอิสตูดิโอมาเมื่อเกษตรบรรโตเชื่อดำโบสมกรบดอลคอยตั้งบวนอ่ะที่ริบแม่มือชีวิตอาจจะสั้นอย่างปีชวนบ้องโดรัตบ้องรัตโกมาแจ้งบอดไก่คล้วนทิ้งชีกับปูนแดนเลงเปลี่ยนยำส้มอารมณ์โตยำเจ๊งมาปีสระมันสนุกกวีมันสรุลมาโรคมาเกิดการรถบ้านสำราญตามสมรุลบอดอลขมิ้นแดนสลับขมิ้นแดนสโตลขมิ้นแดนสไนมีแดนปูผาแซบบอดไรอ่ะโอนจังเตยนัดได้ร่วมสมใจแบบพลิกแบบพลูต่อสู้บิ๊กแมนกระจายมาเติมติดโบดโดยใจกำปั้นบันตัวน้าวสมใจเราจะខ្លួនឯងកន្លែងកសាងកាន់ចំបៃដំណែងធំមិនហ៊ានតងព្រោះតែមិនចុចចិត្តសំដីបើឯងជំនាញមានពូកែកុំឲ្យឡើងខ្ពស់ទៅតាំងផ្សេងខ្ញុំខំប្រឹងមើលប្រោគាត់ទៅលឿនមិនចង់ជាត្រពងគេដែរនិយាយចង់គឺតែប៉ុណ្្នឹងមានអ្នកស្អប់ក៏មានអ្នកខឹងតែរៀនតែហ៊ានបញ្ចេញខ្ញុំកុំចាប់ដូចជាបង្ហិនប្រឹងឡើងកុំអាងទៅលើសំណាងហើយត្រូវតែឈួរទៅមុខជាមួយនឹងភាពខ្លាហានអោបើមិនខំបើមិនរកបើអ្នកណាចេញច្បាំងបើមិនស៊ូបើមិនហ៊ានគ្មានអង្គច្រោះឆ្នាំធ្វើការពីព្រឹកហើយចេញពីផ្ទះមកប្រាក់ហុញញ៉ាស់អោឈាមដើម្បីបានបញ្ញាំកៅមីវលីមីមកំប៉ុងតាមទីក្រុងមកខំទីសឹកមានញៀនគ្មានមិនបានលឺអត់លឺលាក់រឿងក្នុងចិត្តក៏គ្មានណាដល់តែត្រឹមណាក៏នៅទីសាននេះជាងឯងតោះខារីនសុំមិនខូចមិនលេងចាប់យកខាងប្រៃប្រជែងសមត្ថភាពNo way. What's up, buddy? Yeah. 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 Yeah.Beat ประเภทนี้ยัง rap type ยังประเภทนี้คือเวียมร้อยเพร้อยโจคันนี้มองเวียโจซุบมองถ้าไว้ในยมสังเกตเมื่อคือกวาดเชลเลนจิมวยนั่งโค้ชถ้าไว้ในยมสลายปัญญาเมื่อเดียดคือเชนเมาจิมวยนั่ง confidence star power คือเชนเมาเบียนเพื่อเกียร์คุณมั่ง thank you ให้ยมจับอารมณ์เรื่อง flow มินทรามินเดนហើយខ្ញុំឃើញ flow មួយដូចនឹង flow របស់បងគីងជាអញ្ចឹងហើយកន្លែងនេះគឺគាត់ធ្វើបានល្អគាត់ធ្វើបានល្អមែនទែនខ្ញុំឃើញគាត់ល្អមួយចំណុចទៀតត្រង់គាត់អាច control ខ្លួនឯងបានជាមួយនឹង beat ហ្នឹងពីព្រោះខ្ញុំចាំស្ដាប់គាត់រៀនកន្លាច់បន្តិចប៉ុន្តែគាត់នៅតែទាញខ្លួនឯងមកចូលវិញបានដោយសារពេលខ្លះយើងហែពេកយើងសុបាយពេកអញ្ចឹងពេលណាក៏ដោយពេលដែល perform យើងមកប្រកួតអញ្ចឹងយើងត្រូវ control ខ្លួនឯងតិចយើងសុបាយយើងចង់ហែមែនប៉ុន្តែយើងត្រូវដឹងថាយើងអាចផ្លត់ទេបើយើងផ្លត់វាមានបញ្ហាអញ្ចឹងយើងត្រូវ control ខ្លួនឯងធ្វើម៉េចជារក្សាសម្លេងខ្លួនឯងរ៉េបឲ្យច្បាស់ឲ្យលយដែរប៉ុន្តែគាត់ថាថ្ងៃនេះយើងធ្វើបានល្អមែនទេ Let's go មិនដឹងខ្ញុំផ្លិចពីផ្លេងខ្ញុំបានស្ដាប់ផ្លេងស្ដាប់ប្រូលទៅទេមិនហើយម្យ៉ាងមួយទៀតធម្មពលរបស់គាត់ភាពឯករាជ្យរបស់គាត់នៅលើឆាក Good នេះគឺជាហេតុផលរបស់ជន់យុផោចាដូច្នេះសូមអញ្ជើញសូមទុកពេលនេះទៅឲ្យ producer របស់យើងដើម្បីឲ្យគាត់គិតថាតើអបអរនឹងបានទៅលើខោជាមួយរូបណាបងគឹមឆេហើយខ្វាយបងជីវិតចង់សម្រេចទៅពេលនេះគឺចង់ដឹងពីអ្នកនេះមានចិត្តដូចគ្នាព្រោះមិញភាសារៀងយូរដែរអត់បានសម្រេចទេតែឥឡូវខ្ញុំរាប់1 2 3ចង់ដឹងតែយើងគិតដូចគ្នាអូខេខ្ញុំរាប់1 2 3ឲ្យណាចា1 2 3 Oh shit អបអរសាទរទៅមិនទាន់ចេញទេពីព្រោះខ្ញុំវេទ user ខ្វែងគ្នាបាទវណ្ដាទៅ King Chi ហើយជូវីទៅណរ៉ាចាណរ៉ាអូខេអស្ចារ្យឥឡូវខ្ញុំលើកហេតុផលរបស់ខ្ញុំអូខេតែខ្ញុំជ្រើសរើសទៅណរ៉ាដោយសារតែណរ៉ាគាត់យល់អំពី like រៀបចំកាយវិការសម្រាប់ខ្ញុំណា so ខ្ញុំមើល show performance របស់គាត់គឺខ្ញុំមើលឃើញ style កាយវិការច្រើនមែនទែនបើសិនជាចូលទៅនរិទ្ធនរិទ្ធអាចពង្រឹកតាក់ទងជាមួយនឹងកាយវិការហើយនឹងលេងជាមួយនឹង concept pro របស់យើងសូមស្រាប់ហើយផងខ្ញុំដែរតោះសលេងគាត់មុតល្អបើសិនជាគាត់លេង punchline ឲ្យល្អជាងនឹងទៀតគាត់មានឱកាសច្រើនណាស់សម្រាប់ទៅវគ្គបន្តខ្ញុំមើលឃើញថាគាត់ខ្វះកលុកកលាក់ពាកជួនឬក៏អវ័យបន្ថែមបន្តិចទៀតដែលបងគីងឈីមានខ្ញុំមើលឃើញអវ័យដែលគាត់ខ្វះខាតគឺបងគីងឈីមានយេខ្ញុំឃើញចឹងដែរខ្ញុំឃើញដូចវណ្ដាឃើញ
ខ្ញុំយកជួយ flash អុយតាតាតាឥឡូវបងសុំឲ្យបញ្ញាអឺ freestyle បាន4បាយមើលមានប្រូយកមក rap គុកតែផែនឡាមួយមកអអានេះសុំនិយាយពីជីវិតមកទៀតទេជីវិតមកពេញទៀតទេអូខេដំណើរខ្ញុំដើរតែឯងកំភ្លុកកំ plaign បលែងកភ្លើងតម្រាំតែខ្ញុំរត់រួចខ្ញុំផ្លោះប្រអួចបង្ហិនស្បែកជើងខ្ញុំភ័យចូលបឹងពលិតគេតាមពលះជំរះសាច់រឿងខ្ញុំភ័យចូលបឹងពលិតឯងដឹងឯងដឹងឯងចេះរត់លឿនឲ្យយ៉ាងស្គាល់មេរៀនបាត់ប្រសោតឲ្យយ៉ាងភ្លក់រសជាតិត្រកែបោកឲ្យយ៉ាងដឹងឯងចូលឯងកំឆោតដេឡូដេឡូ Come on បងគិនឈីគិនឈីបរិយលឿនហើយលត់ពលះហ្នឹងឈីគិនឈីអឺសមត្ថភាពរបស់គាត់គឺខ្លាំងខ្ញុំធ្វើBut. Be honest ខ្ញុំនិយាយត្រង់ហ្មងគឺខ្លាំង so អញ្ចឹងពីអ្នកខ្ញុំក៏បានសម្រេចចិត្តថាឲ្យសិតទៅគាត់ជាអ្នកជ្រើសរើសខ្លួនឯងបងគីធី let's go let's go come on man បកាយគ្នាមួយជីដល់យកយកមកខ្លួនខ្ញុំដែរជួយជួយដល់គេណាចិត្តឥឡូវហ្នឹងហ្មងខ្ញុំសូមរះបងគីធី let's go come on come on I knew it I knew it